បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដាននិង Subscribe Channel YouTube របស់ខ្ញុំបាទកន្លងមកអញ្ចឹងថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងការលាយចំណីមាន់ណាបងប្អូនអញ្ចឹងដូចជាក្នុងវីដេអូបងប្អូនបានកំពុងទស្សនាអញ្ចឹងគឺថាចំណីមាន់របស់យើងគឺមាន់វាចូលចិត្តមែនតើបងប្អូនចំណីមាន់ប្រភេទនេះណាចឹងពាក់ព័ន្ធនឹងការលាយរបស់យើងគឺវាងាយដែរទេបងប្អូនមិនសូវជាពិបាកទេចឹងបងប្អូនណាខ្លះដែលធ្វើចំណីមាន់បែបនេះសម្រាប់ឲ្យមាន់ស៊ីបងប្អូនចឹងគឺផ្សំលើការលាយរបស់យើងមានគ្រាប់ពោតមានអីចឹងបងប្អូនមានគ្រាប់ពោតមានកន្ទុកមានអីដូចក្នុងវីដេអូចឹងបងប្អូនហើយពាក់ព័ន្ធនឹងការលាយវាអត់ពិបាកទេបងប្អូនគឺយើងមានកន្ទុកចឹងមកហើយនឹងចំណីមាន់ណាបងប្អូនចំណីមាន់ណាអញ្ចឹងពាក់ព័ន្ធនឹងការលាយគឺយើងដាក់កន្ទុក2កធុនតូចឬក៏3កធុនអញ្ចឹងបងអាហ្នឹងវាអាស្រ័យលើមាន់ដែលយើងចំបើយើងមានមាន់ច្រើនយើងដាក់ច្រើនទៅប៉ុន្តែសម្រាប់ខ្ញុំដាក់តែ3កធុនទេហើយពាក់ព័ន្ធនឹងចំណីយើងដាក់2តយហ្នឹងទៅបងប្អូន2តយ2កូនកាហ្នឹងទៅយើងលាយប៉ុណ្ណឹងទៅគឺវាមានជាតិសប់នៅក្នុងហ្នឹងហើយបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចំច្រើនយើងដាក់3កធុនយើងដាក់2កាតូចបើយើងចំច្រើនយើងចង់លាយច្រើនយើងដាក់ឲ្យច្រើនជាងហ្នឹងអញ្ចឹងបងប្អូនហើយតមកទៀតគឺយើងលាយជាមួយទឹកយើងដាក់ទឹកចូលទៅយើងកូរវឹកវាអញ្ចឹងបងកូរវារហូតតវាស្ងួតទឹកទៅយើងខាប់បងប្អូនកុំឲ្យរាវពេកមាន់កូរវាអត់ស៊ីដែរអញ្ចឹងយើងធ្វើបែបហ្នឹងកូរវារហូតតតែវារៀងខាប់បងប្អូនបានយើងដាក់ឲ្យមាន់ស៊ីអញ្ចឹងចំណីប្រភេទនេះគឺវាធ្វើឲ្យមាន់យើងឆាប់ធំណាបងប្អូនពាក់ព័ន្ធនឹងកន្ទុកណាកន្ទុកលាយជាមួយនឹងចំណីតិចយើងធ្វើបែបនេះគឺវាកាត់បន្ថយការចំណាយទៅលើការទិញចំណីមាន់ដែរបងប្អូនដោយសារចំណីមាន់ក៏ថ្លៃដែរបងប្អូនអញ្ចឹងយើងលាយកន្ទុកបែបនេះគឺយើងអាចកាត់បន្ថយការចំណាយដែរបានច្រើនដែរបងប្អូនគឺកន្ទុកវាថោកជាងចំណីហើយយើងលាយបែបនេះហើយវាស៊ីក៏វាមិនសូវជាក្តៅប៉ុន្មានដែរបើយើងយើងដាក់ចំណីសុទ្ធវាអាចធ្វើឲ្យមាន់របស់យើងហ្នឹងវាឈឺក្តៅវាស៊ីយូរទៅក្តៅហើយសាច់វាអត់ឆ្ងាញ់ទេលក្ខណៈទៅជាមិនមែនមាន់ស្រែទៅជាមាន់ចំដាក់ចំណីវិញបងប្អូនតែបើយើងលាយកន្ទុកបែបនេះគឺវាជួយច្រើនក្នុងការកាត់បន្ថយចំណាយផងធ្វើឲ្យមាន់យើងឆាប់ធំផងហើយសាច់វាក៏ឆ្ងាញ់ហើយវាធ្ងន់មាន់យើងធ្ងន់ណាបងប្អូនអញ្ចឹងបើវាស្ងួតពេកយើងលាយតាក់ទៀតបងប្អូនដើម្បីកូរវារហូតដល់វាសប់អញ្ចឹងបងប្អូនសប់បែបនេះទៅគឺមាន់វាស៊ីហើយសម្រាប់បងប្អូនដែលគាត់ចំមាន់លក្ខណៈគ្រួសារដូចខ្ញុំអញ្ចឹងបើយើងចំដាក់ចំណីដាក់អីច្រើនវាចុះលុយតែបើយើងមានកន្ទុកមានអីលាយចេះវាធូរដែរបងប្អូនដោយសារចំណី1គីឡូហ្នឹងគឺយើងអាចលាយបានដល់ទៅ5ថ្ងៃបងប្អូន5ថ្ងៃ5ថ្ងៃបានខ្ញុំអស់1គីឡូ5ថ្ងៃបានខ្ញុំលាយអស់ហើយមួយថ្ងៃគឺយើងលាយឲ្យវាស៊ីតែ2ដងបានហើយសម្រាប់ខ្ញុំលាយ1កធុននេះគឺអាចស៊ីបានមួយថ្ងៃបងប្អូនលាយ1កធុនប៉ុណ្ណឹងយើងអាចឲ្យវាស៊ីបានមួយថ្ងៃហើយអញ្ចឹងយើងមានចំណីនឹងផងមានគ្រាប់ពោតដែលយើងមានដែរបងប្អូនមានស្រូវមានអីដែរខ្ញុំមិនមានតែកន្ទុកប៉ុណ្ណឹងឯងគឺយើងដាក់កន្ទុកនឹងហើយអានេះជាចំណីបំពតហើយតមកទៀតគឺយើងដាក់គ្រាប់ពោតគ្រាប់អីបាចអីបន្ថែមអញ្ចឹងបងប្អូនអានេះយើងសម្រាប់ពេលថ្ងៃនិងពេលព្រឹកពេលថ្ងៃពេលព្រឹកគឺយើងដាក់ចំណីហ្នឹងទៅហើយល្ងាចគឺយើងបាចគ្រាប់ពោតបាចស្រូវអីវាស៊ីបន្ថែមអញ្ចឹងបងប្អូនឥឡូវហ្នឹងគឺថាមកយើងវាអាចសប់ឲ្យប៉ុណ្ណឹងវារៀងផុកប៉ុណ្ណឹងគឺមាន់ស៊ីបានហើយបងប្អូនអញ្ចឹងយើងអាចដួសមកម្លេចឲ្យវាអញ្ចឹងបងប្អូនយើងដាក់ទាំងអស់ហ្នឹងវាកាយចោលអញ្ចឹងយើងមិនបាច់ដាក់ច្រើនពេកទេបងប្អូនគឺយើងដាក់តិចវិញល្អជាង1កធុនហ្នឹងទៅ1កូនកធុនហ្នឹងទៅហើយថ្ងៃចាំយើងដាក់ទៀតបើយើងដាក់ច្រើនហ្មងវាកាយបងប្អូនវាកាយយកចំណីទេវាកាយចោលអត់ប្រយោជន៍ទេមាន់នោះអញ្ចឹងយើងកុំដាក់នេះឥឡូវហ្នឹងឃើញអាមួយលុះឃ្លានមែនតើបងប្អូនហត់មកស៊ីទៅមកទ្រាំលេងបានហ្នឹងហើយអញ្ចឹងយើងធ្វើបែបហ្នឹងគឺវាអត់មានអីពិបាកទេបងប្អូនលាយចំណាយពេល
3-4 នាទីធ្វើកូរវាទៅហើយឥឡូវហ្នឹងវាកំពុងតែរងចាំស៊ីបងប្អូនមើលហើយដូចបងប្អូនឃើញក្នុងវីដេអូអញ្ចឹងគឺថាមកប្រសាទបងប្អូនវានេះហ្នឹងបងប្អូនវាធ្លាប់ស៊ីណាហើយណាមួយក៏វាឆ្ងាញ់ដែរចំណីប្រភេទហ្នឹងកន្ទក់យើងចូលកន្ទក់គេកិនថ្មីបងឡើងឈ្ងុយបងក្លិនកន្ទក់ណាហើយយើងលាយជាមួយចំណីទៀតចំណីនេះយើងយកចំណីប្រភេទកូនមាន់ណាបងប្អូនក៏យកចំណីមាន់ធំហ្មងគឺវាអត់លាយទេហើយវាធ្វើឲ្យមាន់យើងក្តៅស៊ីច្រើនអាចឈឺមាន់ចំណីហ្នឹងអត់ល្អទេបងប្អូនហើយសម្រាប់ខ្ញុំដាក់ក្នុងបរិមាណតិចតួចដើម្បីឲ្យវាមានជាតិជាមួយនឹងកន្ទក់ហ្នឹងទេបើយើងអត់ដាក់កន្ទក់ដាក់ចំណីសុទ្ធអត់កើតទេបងប្អូនវាទៅជាលែងមាន់ខ្សែមាន់ខ្មែរទៅជាមាន់ចំស៊ីចំណីសុទ្ធណានិយាយទៅសាច់វាអត់ឆ្ងាញ់ទេតែបើយើងចំបែបនេះគឺយើងមានលាយកន្ទក់មានចំណីមានអីចឹងមានកពស់កបអីគឺមាន់យើងសាច់ឆ្ងាញ់ធម្មតាហើយធ្ងន់ធំទៀតបងប្អូនធ្ងន់ណាស់មាន់នេះហើយខ្ញុំធ្វើចំណីបបសោតរបស់ខ្ញុំធ្វើនេះវាចូលមួយឆ្នាំជាងហ្នឹងបងប្អូនគឺខ្ញុំពីមុនមកខ្ញុំអត់មានចំណីកន្ទក់ហ្នឹងប្រព័ន្ធគឺថាមាន់របស់ខ្ញុំវាអត់ធំបងប្អូននៅស្រាស្កើងមានតែហូមអញ្ចឹងបងប្អូនវាអត់មានសាច់ទេតែដល់ពេលយើងបានចេះលាយអានេះមកលាយកន្ទក់នេះមកគឺថាវាធំហើយធ្ងន់ជាសាច់ណែនបងប្អូនអញ្ចឹងបងប្អូនអាចសាកយកទៅអនុវត្តធ្វើបានបងប្អូនគឺងាយទេហើយធ្វើឲ្យមាន់យើងឆាប់ធំទៀតបងប្អូនចាំឆាប់ធំហើយវាអត់ឈឺទេបងប្អូនអញ្ចឹងបងប្អូនអាចអនុវត្តបាននៅផ្ទះណាអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការទស្សនានិង Subscribe Channel YouTube របស់ខ្ញុំបានដើម្បីខ្ញុំចែករំលែកនៅការចិញ្ចឹមមាន់នៅវីដេអូក្រោយៗទៀតបងប្អូនបាទសូមអរគុណច្រើន